សេចក្តីរាយការណ៍ដឹកក្រុមហ៊ុន New Straits Times នាពេលបច្ចុប្បន្នបានចូលរួមភាគហ៊ុននៃការអភិវឌ្ឍតំបន់លំនៅឋានរវាងក្រុមហ៊ុននៃប្រទេសម៉ាឡេស៊ីក្រុមហ៊ុន CD Development ជាមួយនឹងក្រុមហ៊ុននៃប្រទេសចិននៅមានឈ្មោះថា Deep Property Development ក្នុងគោលបំណងដើម្បីស្ថាបនាកន្លែងរស់នៅដ៏ទំនើបស្ថិតនៅក្នុងតំបន់ត្រូពិច Kumrong The Green Beverly Hills បានស្មើនឹង 699,000,000 ដុល្លារគម្រោងនេះនឹងត្រូវបានគេស្ថាបនាលើផ្ទៃដីសរុប28អាក្រេដែលគម្រោងទី1ស្ថាបនាដោយក្រុមហ៊ុន GD Development និងសហការជាមួយក្រុមហ៊ុនដាតុកដេវីតយេតស៊ូជុងនៅឆ្នាំ2010គម្រោងនេះមានជាប្រភេទខុនដូវីឡានិងប្រភេទស្កាយបឹងកាឡូដែលនៅទីតាំងស្ថិតនៅជិតនឹងជួរភ្នំជាច្រើនដោយរៀបចំឲ្យនៅជិតនឹងបឹងធម្មជាតិដែលស្ថិតនៅ គម្រោងGreen Beverly Hills មាននិន្នាការទៅរកភាពរីកចម្រើនដោយមានការសហការចូលរួមភាគហ៊ុនក្នុងការងារចំនួននិងឱកាសយ៉ាងច្រើនក្នុងការងារពាណិជ្ជកម្មរវាងប្រទេសចិននិងប្រទេសម៉ាឡេស៊ីយើងខ្ញុំសូមស្វាគមន៍ការអញ្ជើញចូលរួមក្នុងការអភិវឌ្ឍនឹងក្រុមហ៊ុនជាច្រើនរបស់ប្រទេសម៉ាឡេស៊ីដែលគួរតែចូលរួមដំណើរដូចជាក្រុមហ៊ុនរបស់ប្រទេសចិននិងក្រុមហ៊ុនរបស់ប្រទេសឥណ្ឌា The Green Beverly Hills គឺជាគំរូស្រាប់សម្រាប់សហគ្រាសក្នុ
Malaysia លោក Datuk Donald Lim Sieng Chai ដែលជាគណៈអធិបតីក្នុងពិធីសម្ពោធនេះ ការអភិវឌ្ឍឌីបៃគឺជាការធ្វើសមាហរណកម្មរបស់ម្ចាស់គម្រោងនៅក្នុងទីក្រុងហ្វូសានខេត្តកងតុងប្រទេសចិនទីក្រុងហ្វូសានត្រូវបានគេចាត់ចំណាត់ថ្នាក់ជាទីក្រុងធំទី7នៅប្រទេសចិននិងស្ថិតនៅក្នុងលក្ខខណ្ឌ GDP ការអភិវឌ្ឍឌីបៃត្រូវបានគេកត់បញ្ចូលក្នុងទីផ្សារភាគហ៊ុនប្រទេសសិង្ហបុរីនៅឆ្នាំ2010 The New Straits Times បានបង្ហាញឲ្យដឹងថាគម្រោងទាំងពីរវិឡានិងស្កាយបឹងកាឡូបានលក់អស់យ៉ាងឆាប់រហ័សដោយលក់ទៅកាន់អតិថិជនម៉ាឡេស៊ី ក៏ដូចជានិវិនិយោគិនបរទេសមកពីប្រទេសចិនតៃវ៉ាន់ថៃហ្វីលីពីននិងឥណ្ឌូនេស៊ីនិងហុងកុង ដំណាក់ការដំបូងនៃស្កាយបឹងកាឡូមានចំនួន 25 ខ្នងដែលមានរចនាជាផ្កា 6 ស្រទាប់ ការសាងសង់នឹងបញ្ចប់ក្នុងកំឡុងពេល 20 ខែខាងមុខនេះ មានតម្លៃចាប់ពី 390,000 RMB និង 73,000 RMB ដែលស្មើនឹង 61,366 ដុល្លារ ដល់ 12,2687 ដុល្លារ ចាំបន្តពីអស់លោកអ្នកបានតាមដានទស្សនាព័ត៌មានជាតិនិងព័ត៌មានអន្តរជាតិនៅក្នុងពេលនេះកម្មវិធីសំពេលអនុញ្ញាតសម្រាប់មិត្តភ័ក្តិសិនបណ្ណារីធីក្រុមភាពជឿជាក់បទពិសោធន៍ជំនាញវិជ្ជាជីវៈ BBC ក្នុងវគ្គនេះលោកអ្នកបានទស្សនាជាមួយនឹងការវាយតម្លៃអាចរណៈទ្រព្យនៅតាមបណ្ដាខណ្ឌនានាក្នុងរាជធានីភ្នំពេញ សូមជម្រាបសួរទស្សនិកជនទាំងអស់គ្នាចា៎នៅក្នុងវគ្គនេះគឺជាវគ្គចាប់ជាកអចរណត្របនៅក្នុងបណ្ដាខណ្ឌធំៗនៅក្នុងរាជធានីភ្នំពេញនៅក្នុងសប្ដាហ៍នេះផងដែរនាងខ្ញុំក៏បានលើកយកនៅខណ្ឌរិស័យកែវចា៎ដែលមានលំហសង្កាត់មកផ្សាយជូនទស្សនាដែលសង្កាត់ទី1គឺសង្កាត់មកខែងដែលមានតម្លៃចាប់ពី50 ដុល្លារដល់ 60 ដុល្លារនៅក្នុង1មេត្រគារ៉េនិងសង្កាត់ទី3គឺសង្កាត់រិស័យកែវដែលមានតម្លៃចំពោះតំបន់លំនៅឋានគឺចាប
សង្កាត់ទី 4 គឺសង្កាត់តួសង្កែដែលមានតម្លៃចំពោះតំបន់លំនៅឋានចាស់គឺ 150 ដុល្លារដល់ 300 ដុល្លារនៅក្នុង 1 ម៉ែត្រការ៉េនិងតំបន់ពាណិជ្ជកម្មគឺចាប់ពី 600 ដុល្លារដល់ 800 ដុល្លារនៅក្នុង 1 ម៉ែត្រការ៉េសង្កាត់ទី 5 គឺសង្កាត់តួសង្កែដែលមានតម្លៃចំពោះតំបន់លំនៅឋានចាស់គឺ 150 ដុល្លារដល់ 300 ដុល្លារនៅក្នុង 1 ម៉ែត្រការ៉េ
សង្កាត់ទី7គឺសង្កាត់ច្រាំងចំរេះ1ដែលមានតម្លៃចំពោះតំបន់លំនៅឋានគឺចាប់ពី130ដុល្លារដល់150ដុល្លារនៅក្នុងមួយម៉ែត្រការ៉េនិងច័ន្ទនឹងតំបន់ពាណិជ្ជកម្មគឺចាប់ពី3500ដុល្លារដល់5000ដុល្លារនៅក្នុងមួយម៉ែត្រការ៉េសង្កាត់ទី8គឺសង្កាត់ច្រាំងចំរេះ2មានតម្លៃចំពោះតំបន់លំនៅឋានគឺចាប់ពី130ដុល្លារដល់170ដុល្លារនៅក្នុងមួយម៉ែត្រការ៉េ សង្កាត់ទី9គឺសង្កាត់ស្វាយប៉ាដែលមានតម្លៃចំពោះតំបន់លំនៅឋានគឺចាប់ពី730ដុល្លារដល់130ដុល្លារនៅក្នុងមួយម៉ែត្រការ៉េនិងតំបន់ចាប់ពាណិជ្ជកម្មគឺចាប់ពី700ដុល្លារដល់400ដុល្លារនៅក្នុងមួយម៉ែត្រការ៉េ សង្កាត់ទី10គឺសង្កាត់ប្រែតសេចាស់ដែលមានតម្លៃចំពោះតំបន់លំនៅឋានគឺចាប់ពី70ដុល្លារដល់100ដុល្លារនៅក្នុងមួយម៉ែត្រការ៉េនិងតំបន់ពាណិជ្ជកម្មគឺចាប់ពី150ដុល្លារដល់200ដុល្លារនៅក្នុងមួយម៉ែត្រការ៉េសង្កាត់ទី11ជាសង្កាត់ចុងក្រោយចាស់គឺសង្កាត់ព្រៃលៀបដែលមានតម្លៃចំពោះតំបន់លំនៅឋានគឺចាប់ពី100ដុល្លារដល់200ដុល្លារនៅក្នុងមួយម៉ែត្រការ៉េចំណែនតំបន់ពាណិជ្ជកម្មគឺមានតម្លៃចាប់ពី200ដុល្លារដល់300ដុ
បុណ្ណារិទ្ធីគ្រប់ភាពជឿជាក់បទពិសោធន៍ជំនាញវិជ្ជាជីវៈ BBC ជាជម្រើសទីផ្សារដ៏ល្អឥតខ្ចោះរបស់លោកអ្នកជួបជាមួយនឹងការបង្ហាញជូនពីអចលនៈទ្រព្យល្អល្អដែលដាក់លក់នឹងជួលនៅតាមបណ្ដាខេត្តនិងរាជធានីភ្នំពេញអគារការិយាល័យសម្រាប់ជួលដែលមានទីតាំងស្ថិតនៅតំបន់ទីប្រជុំជនអគារលេខ147ផ្លូវ598សង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញដែលមានទំហំដី 18x47 ម៉ែត្រនិងទំហំអគារ 14x36 ម៉ែត្រកម្ពស់10ជាន់ចំណតរថយន្តនៅខាងក្រោមដីនិងមានជណ្ដើរយន្ត1និងជណ្ដើរជើង2ប្រព័ន្ធការពារអគ្គិភ័យមានរចនាតាមកម្រិតស្តង់ដារអន្តរជាតិអគារនេះកំពុងសាងសង់ហើយគ្រោងនឹងបញ្ចប់នៅក្នុងខែសីហាឆ្នាំ2013ខាងមុខនេះអគារស័ក្តិសមសម្រាប់ការិយាល័យធនាគារមជ្ឈមណ្ឌលពាណិជ្ជកម្មនិងវិទ្យាស្ថានអប់រំឡាក់ដាក់ជួលក្នុងតម្លៃល្អមួយខែត្រឹមតែ4ដុល្លារក្នុង1ម៉ែត្រការ៉េតែប៉ុណ្ណោះសម្រាប់ព័ត៌មានបន្ថែមទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ017 463 339សិប្បកម្មឥដ្ឋសម្រាប់លក់មានទីតាំងនៅឃុំព្រះនិព្វានស្រុកកងពិសីខេត្តកំពង់ស្ពឺដែលមានទំហំដី 21,851 ម៉ែត្រការ៉េមានគ្រឿងចក្រនិងចង្វាក់ផលិតកម្មមានតម្លៃ400,000ដុល្លារអាមេរិកមានរួមបញ្ចូលអគារការិយាល័យបន្ទប់ប្រជុំកន្លែងចតយានយន្តចំនួន2បន្ទប់សិក្ខាសាលាបន្ទប់ដាក់សម្ភារៈប្រកបដោយសុវត្ថិភាពទីតាំងបន្ទប់ទឹកគឺមានតភ្ជាប់ប្រព័ន្ធបង្ហូរទឹកធំចំនួន2ខ្សែនិងកន្លែងស្តុកទឹកចំនួន 120,000 លីត្រនិងអណ្ដូងមានកន្លែងសម្រាប់ដាក់ម៉ាស៊ីនភ្លើងមានប៉មសម្រាប់សន្តិសុខយាមនិងមានស៊ីតែនទឹកចំនួន2ដែលមានចំណុះ5តោននៅជិតសាលារៀនមន្ទីរពេទ្យព័ត៌មានលម្អិតសូមទំនាក់ទំនងតាមលេខទូរស័ព្ទ012 25 88 09តែបន្ទាប់ពីលោកអ្នកបានទស្សនាជាមួយនឹងអាចារ្យអ្នកប្របដាក់លួនឹងជួលបើសិនជាលោកអ្នកមានចំណាប់អារម្មណ៍អាចទំនាក់ទំនងជាមួយនឹងក្រុមហ៊ុនបុណារីធីក្រុបនៅក្នុងវគ្គនេះសូមពេលអញ្ញាសម្រាប់មួយផ្លែសិនជួបគ្នានៅវគ្គក្រោយជាបន្តទៀតបុណារីធីក្រុបភាពជឿជាក់បទពិសោធន៍ជំនាញវិជ្ជាជីវៈ
BBC ជា ជម្រើស ទី ផ្សារ ដ៏ ល្អ ឥត ខ្ចោះ របស់ លោក អ្នក
BBC ជាជម្រើសទីផ្សារដ៏ល្អឥតខ្ចោះរបស់លោកអ្នក សូមស្វាគមន៍មកកាន់វិមានកែវចរណៃបានរំលឹកនៅក្របតបងដ៏មានតម្លៃឡើងហើយគ្រាន់តែរងចាំលោកអ្នកភ្ជាប់និស័យតែប៉ុណ្ណោះជាទីតាំងមានពណ៌បៃតងប្រកបដោយសក្តានុពលសមទៅតាមសេចក្តីប្រាថ្នាថ្មីរបស់លោកអ្នកដែលមានបន្ទុកកម្រិតធម្មតានិង VIP ហើយយើងអាចតុបតែងផ្ទៃខាងក្នុងជូនលោកអ្នកក្រៅអំពីគំរូប្លង់ទូទៅ ជាពិសេសអានហែលទឹកនៅលើអាកាសនឹងអាចឲ្យលោកអ្នកហាត់ប្រាណកំសាន្តជាមួយនឹងការហែលទឹកគ្រប់ពេលវេលាទីតាំងស្ថិតនៅជិតផ្សារច្បារអំពើត្រូវបានចាត់ទុកថាជាផ្លូវអាស៊ានមានកែវចរណៃបានរចនាឡើងតាមបែបស្ថាបត្យកម្មទំនើបប្រកបដោយសម្ព័ន្ធភាពដ៏ល្អប្រណិតសម្រាប់សតវត្សទី 21 ជាថ្មីម្ដងទៀតនៅក្នុងវគ្គនេះលោកអ្នកនឹងបានទស្សនាជាមួយនឹងការបង្ហាញជូនពីអាចារ្យអ្នកត្រកដាក់លក់នឹងជូននៅតាមបណ្ដាខេត្តនិងរាជធានីភ្នំពេញការិយាល័យសម្រាប់ជួលស្ថិតនៅផ្ទះលេខ 70 មហាវិថីព្រះសីហនុសង្កាត់ទន្លេបាសាក់ខណ្ឌចំការមុនរាជធានីភ្នំពេញចម្ងាយត្រឹមតែ 50 ម៉ែត្រពីវិមានឯករាជ្យការិយាល័យដ៏ល្អប្រណិតនេះមានបន្ទប់ធំទូលាយមានពន្លឺគ្រប់គ្រាន់បំពាក់ដោយគ្រឿងបរិក្ខារទំនើបៗរួចជាស្រេចមានទីធ្លាចតយន្តធំទូលាយ ងាយស្រួលសម្រាប់ការបើកការិយាល័យមានបន្ទប់គេងចំនួន3បន្ទប់ប្រជុំ1និងបន្ទប់ទឹក2ការិយាល័យនេះដាក់ជួលក្នុងតម្លៃ $1,250 ក្នុងមួយខែ ដោយគិតបញ្ចូលទាំងទឹកទាំងភ្លើងសំរាមនិងសេវាកម្មផ្សេងៗសម្រាប់ព័ត៌មានលម្អិតសូមទាក់ទងតាមរយៈទូរស័ព្ទលេខ 017-911-8889 ផ្ទះសម្រាប់ជួលស្ថិតនៅផ្ទះលេខ 94 សេដេអឺផ្លូវលេខ 70 សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញ ផ្ទះនេះមានកម្ពស់ 2 ជាន់មានបន្ទប់គេងចំនួន 6 បន្ទប់ទឹកចំនួន 6 មានទីធ្លាចតយន្តនៅក្រោមដី មានពន្លឺចេញចូលគ្រប់គ្រាន់ ទំហំដី 12 ម៉ែត្រគុណនឹង 22 ម៉ែត្រ ទំហំអគារ 12 ម៉ែត្រគុណនឹង 19 ម៉ែត្រ មានពន្លឺចេញចូលគ្រប់គ្រាន់ ផ្ទះនេះស័ក្តិសមសម្រាប់ជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ ធនាគារ កន្លែងកែសម្ផស្ស សមាងការ ក្លីនិក សាលារៀនជាតិនិងអន្តរជាតិនិងមានសម្ភារៈមួយកំភ្លែសម្រាប់ព័ត៌មានលម្អិតសូមទាក់ទងតាមរយៈទូរស័ព្ទលេខ 017-911-8889 អាផាតមិនសម្រាប់ជួលស្ថិតនៅផ្ទះលេខ 668 តាមបណ្ដោយផ្លូវ 271 សង្កាត់ផ្សារដើមថ្កូវខណ្ឌចំការមុនរាជធានីភ្នំពេញ អាផាតមិននេះមានទំហំដី 12 ម៉ែត្រគុណនឹង 30 ម៉ែត្រ ទំហំអគារ 12 ម៉ែត្រគុណនឹង 28 ម៉ែត្រ មានកម្ពស់ 9 ជាន់ជាសំណង់ថ្មីរចនាដោយស្ថាបត្យកម្មមកពីបរទេស គ្រប់ជាន់នីមួយៗ បំពាក់ដោយគ្រឿងបរិក្ខារទំនើបៗ និងមានពន្លឺគ្រប់គ្រាន់ មានចន្លោះយន្តមួយ មានទីធ្លាចតរថយន្តធំទូលាយនៅខាងមុខអគារនិងនៅក្រោមដី អាផាតមិននេះស្ថិតនៅតំបន់ល្អ ដែលជាទីប្រជុំដោយផ្ទះសំណាក់សន្តានគារ ធនាគារ មន្ទីរពេទ្យ ផ្សារទំនើប សាលារៀនជាតិនិងអន្តរជាតិ ដែលជាតំបន់ដែលមានសុវត្ថិភាពក្នុងការរស់នៅ ចាប់ពីជាន់ទី 6 ឡើងទៅលោកអ្នកអាចទស្សនាទេសភាពទីក្រុងភ្នំពេញដ៏ល្អប្រណិតបាន អាផាតមិននេះដាក់ជួលក្នុងតម្លៃត្រឹមតែ $350 ក្នុងមួយខែ សម្រាប់បន្ទប់គេង 1 និង $400 ក្នុងមួយខែ សម្រាប់បន្ទប់គេង 2 សម្រាប់ព័ត៌មានលម្អិតសូមទាក់ទងតាមរយៈទូរស័ព្ទលេខ 017-911-889 ផ្ទះសម្រាប់ជួលដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ 3 ចម្ងាយប្រមាណ 100 ម៉ែត្រ ពីរងមូលចំចៅសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ មានទំហំដីធំទូលាយ ចំនួន ប្រមាណ 1000 ម៉ែត្រការ៉េ មានអគារចំនួន 2 ដែលមានកម្ពស់ 3 ជាន់ ទំហំអគារសរុបចំនួន 800 ម៉ែត្រការ៉េ មានបន្ទប់សរុបចំនួន 15 បន្ទប់ទឹកចំនួន 5 និងផ្ទះបាយ 1 មានចំណតយានយន្តនិងសួនច្បារសម្រាប់កុមារធំទូលាយ ផ្ទះនេះបានតភ្ជាប់នៅបណ្ដាញទឹកភ្លើងរត់រួចជាស្រេច ផ្ទះនេះស័ក្តិសមផងដែរសម្រាប់ធ្វើជាសាលារៀនមន្ទីរពេទ្យការិយាល័យនិងក្រុមហ៊ុនផ្សេងៗ ដាក់ជួលក្នុងតម្លៃល្អត្រឹមតែ $2,500 ប៉ុណ្ណោះក្នុងមួយខែតម្លៃនេះអាចចរចាបាន សម្រាប់ព័ត៌មានបន្ថែមសូមទាក់ទងតាមរយៈទូរស័ព្ទលេខ 015-903-899 បណ្ណារីធីក្រុមភាពជឿជាក់បទពិសោធន៍ជំនាញវិជ្ជាជីវៈ BBC ជាជម្រើសទីផ្សារដ៏ល្អឥតខ្ចោះរបស់លោកអ្នក
សូមអរគុណលោកអ្នកដែលបានតាមដានទស្សនាកម្មវិធីអចលនៈទ្រព្យខ្មែរតាំងពីដើមរហូតដល់ចប់ទស្សនាជាមួយនឹងកម្មវិធីលោកអ្នកនឹងបានជ្រាបអំពីអចលនៈទ្រព្យល្អៗទាំងក្នុងនិងក្រៅប្រទេស បើសិនជាលោកអ្នកខកខានមិនបានទស្សនាជាមួយនឹងកម្មវិធីនៅក្នុងខណៈពេលនេះលោកអ្នកអាចតាមដានទស្សនាជាមួយនឹងទស្សនាវដ្តីអចលនៈទ្រព្យខ្មែរឬក៏ចូលទៅក្នុងគេហទំព័រ www.khmerpropertynews.com បើសិនជាលោកអ្នកមានចំណាប់អារម្មណ៍ចង់ផ្សព្វផ្សាយពាណិជ្ជកម្មជាមួយនឹងទស្សនាវដ្តីអចលនៈទ្រព្យខ្មែរលោកអ្នកអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍នៅក្នុងខណៈពេលនេះនាងខ្ញុំនឹងក្រុមការងារសូមអរគុណនិងសូមគោរពលាជួបគ្នានៅសប្តាហ៍ក្រោយជាបន្តទៀត